ចំណងជើងថាហ៊ុនសែនពុទ្ធរបូតកាវខ្ញុំចង់លើកយកមកនិយាយរឿងដែលខ្ញុំបានលើកអំពីម្សិលមិញរឿងចាប់ក្មួយមួយចាប់ក្មួយមួយឈ្មោះ Thailand ហ៎អូពកន្ថោជុំវិញហ៊ុនសែនខំប្រឹងកែឆ្នៃថាអឺ ក uh, ្មួយអឺ Thailand ហ្នឹងគាត់មានរឿងចម្ពាក់វគ្គវិញរឿងដីធ្លីទៅគេចាប់គាត់ហើយវាជួនពេលដែលគាត់កំពុងតែតវ៉ាមតៈអហង្សាខ្ញុំសូមជម្រាបថារឿងចាប់ចងមនុស្ស២វិបត្តិដីធ្លីសូមជម្រាប ថារឹសគលនៃអង្គើជីះជន់នេះការចាប់ចងជីះអង្គើជីះជន់រឹសគលនៃអង្គើជីះជន់នេះណាអឺរិទ្ធីអឺវឺកអឺរីឆាដវ៉ាន់ដាសុភ័ក្រហែមសុធាគឺណាវ៉ានីគឺរឹសគលនៃអង្គើជីះជន់ ផ្នែកដីធ្លីនេះវាកើតមកពីរជ្ជកាលហ៊ុនសែន30ឆ្នាំហើយមិនអនុវត្តនយោបាយកែតម្រូវដីធ្លីនិងមិនធានាកម្មសិទ្ធិរបស់ប្រជាជននិងប្រជាពលរដ្ឋខ្មែរមូលហេតុតែរឿងហ្នឹងទេតើបានជាកើតណា បានជាកើតរឿងចោតប្រកាន់ថាអ្នកនេះណាខុបខិតដៃធ្លីអញ្ចេះដៃធ្លីអញ្ចឹងប្រិយមិត្តតាមដានមើលពីភាពភូតកុហកនៃរបបហ៊ុនសែនសម្បីតែកន្តោរបស់ហ៊ុនសែនហ្នឹងក៏អាចអាចនឹងបិទបាំងភាពក្រខ្កភាពខលខើប្រិយផ្សាយណាភាពក្រខ្កភាពខលខើប្រិយផ្សាយហ្នឹងបានដែរ complex មូលហេតុនៃសាច់រឿងរឿងជីះជន់រិបអូកេងប្រវាញ់ធ្វើបាក់ដកហូតបណ្ដាញឲ្យកើតទុក្ខវេទនាខ្លោចផ្សារឿងដៃធ្លីគឺកើតឡើងដោយសារនយោបាយកម្រុខរបស់ហ៊ុនសែននេះមិនព្រមកែតម្រង់ដៃធ្លី ដ <đào> ោយសារវាគ្មាន policy of land reform in Cambodia តើបវាមានបញ្ហា land grabbing វាមានបញ្ហារឹបច្លន់យកដីធ្លីផោះតាំងវាជាស្ដាយនៅตรงហ្នឹងមូលហេតុវាตรงហ្នឹងអញ្ចឹងហើយអ្នកមានអធិពលខ្សែអាចចាប់អ្នកណាក៏បានដែរដោយតុលាការនឹងវាជាឆ្កែបំរើហ៊ុនសែន វាអត់មានយកខូកបាលច្បាប់មកប្រើទេវាគ្រាន់តែជាសັດឆ្កែបៀកហ្សេដែលប្រើទឹកពេចដើម្បីបំរើរបបហ៊ុនសែននិងបនពុកអលួយនៅកម្ពុជាតែប៉ុណ្ណោះអញ្ចឹងណាកន្តោហ៊ុនសែនកាយកប់អត់បានទេកន្តោហ៊ុនសែនចង់កាយកប់ទៅអូក្មួយធីឡែននឹងក៏មានរឿងរឿងគាត់និយាយហើយណា វីដេអូគាត់ចាញ់ហើយគាត់និយាយហើយគាត់និយាយហើយគាត់បង្ហាញពីលក្ខណៈគ្រប់តាមច្បាប់តែគេចង់ផ្ដាច់ផ្ដួលមិនអោយគាត់តាក់ទងរឿងដៃតលីហ្នឹងទើបគេចាប់គាត់ណាហើយពួកកន្តោរបស់ហ៊ុនសែនអត់ហ៊ានវិនិច្ឆ័យផ្លូវច្បាប់ទេពីព្រោះបងប្អូនដឹងហើយវិជាកន្តោវាអត់មានសមត្ថភាពហើយវាអត់ហ៊ានទេ អញ្ចឹងវាកាត់សម្លេងយកមកមូលបង្កើតថានេះវាមានបញ្ហាអញ្ចេះមួយអញ្ចេះមួយមិនថារឿងដែលចាប់ក្មួយហ្នឹងគឺបំបាត់មាត់ណារឿងរឿងដែលចាប់ក្មួយហ្នឹងគឺយកលេះហ្នឹងមកបំបាត់មាត់គេពេលប្រហុនសែនណាភូតឡើងរបូតខោទៅហើយនៅពេលហ៊ុនសែនភូតណាឥឡូវប្រជាជនកំពុងតែ ពពោឡើងទៀតហើយហើយហ៊ុនសែនហ្នឹងត្រូវបានណាត្រូវបានគេគេរកឃើញការភូតភොះចេះតែច្រើនឡើងច្រើនឡើងរបបហ៊ុនសែនហ្នឹងខ្ទប់មួយធ្លាយមួយទៅខ្ទប់ឲ្យមួយទៀតធ្លាយឲ្យមួយទៀតធ្លាយពេញទឹកពេញដីតកតងតែរឿងដីធ្លីទេខ្ញុំប្រហែល ប احث ជាការ8កន្លងទៅខ្ញុំបាននិយាយអំពីគំនិតឆក់បានដីធ្លីរបស់ខ្មែរដែលទៅသိញដីធ្លីនៅប្រទេសកម្ពុជាធ្វើបានធ្វើបានអតក្សញ្ញានបានធ្វើអីដើម្បីသိញនៅស្រុកខ្មែរហើយគាត់មកស្រុកអាមេរិកវិញគេដឹងថាគាត់ជាខ្មែរនៅបរទេស គេក៏រឹបយកដីធ្លីគាត់សបថ្ងៃនេះណាហាងឆេងដីនៅប្រទេសកម្ពុជាវាអត់ពុះពោលខ្លាំងទេដោយសារអីដោយសារទី1ចិនវាកំពុងតែមានចំណោទរឿងផ្ទះសំាយនៅប្រទេសចិនទី2ចរាចរលៀងលុយក៏ខ្វាក់របស់ចិនហើយនឹងចរាចរ ពើអង្គើតូចរ៉ាត់បោះចិនត្រូវបានប្រទេសចិនហ្នឹងសំណូមពរឲ្យហ៊ុនសែនហ្នឹងបတ်អាអង្គើចៅរកម្មនេះនេះបတ်ដើមបីអីណាបတ်ដើមបីអីពីរព្រោះខ្ញុំបានជម្រាបឲ្យប្រទេសចិនក៏ប៉ុន្តែ បាត់កំឲ្យប្រជាជនខ្លួនបញ្ជូនលុយចាញ់ក្រៅស្រុកដូច្នេះលុយរបស់ជនជាតិចិនដែលមកទិញដីឬក៏មកជួលដីនៅប្រទេសកម្ពុជាហ្នឹងវាធ្លាក់ចោលវាធ្លាក់ចោលយ៉ាងច្រើនដល់វាធ្លាក់ចោលយ៉ាងច្រើនទៅអាហាងឆេងដីធ្លីហ្នឹងវាមានតាហាងឆេងប៉ិនវាលក់មិនងាយដាច់ទេ ប្រសាបានវាលក់បានថ្លៃវិញបងប្អូនអង្គើឆក់ pland Italy ឃើញពេញ។ទីហោះជាក់ស្ដែងរឿងដីជុំវិញអង្គរណាស់ដែលហ៊ុនសែនកំពុងតែបង្ខំឲ្យប្រជាជន74000គ្រួសារចាក់ចែងគឺជាអង្គើខប់ខាត់ដើម្បីកេងយកដីហ្នឹងទៅបម្រើផលប្រយោជន៍នៃបនពុកអលួយហ៊ុនសែន។ មែនដោយសារអង្គការ유นิ스코ទេណាខ្ញុំអំពាវនាវឲ្យខ្មែរដែលនៅក្នុងស្រុកឆ្លាញ់ទឹកស្រឡាញ់ដៃនាំគ្នាសរសេរទៅអង្គការ유นิ스코ថាតើការបណ្ដាញប្រជាជនចាញ់ពីភូមិលំនៅរបស់ខ្លួន តាមមជ្ឈបាយរបស់រាជការហ៊ុនសែនដែលតកតងនឹងបតិកភ័ណ្ឌពិភពលោកអង្គរវត្តដែលចោះឈ្មោះហ្នឹងតើ유นิស្កូគិតយ៉ាងម៉េចខ្ញុំជឿថាអាអង្គការហ្នឹងវាមានខួរវានឹងប្រាប់មកវិញថាវាអត់ដឹងរឿងទេរឿងនេះគឺជារឿងជិះជាន់ដែលកើតឡើងពីរាជការហ៊ុនសែនណាអានោះអញ្ចឹងសុំបញ្ជាក់ប្រើ អញ្ច uhm ឹងរឿងបងប្អូនជិត4000គ្រួសារឬក៏ថែមលើសហ្នឹងគេក compong តែបណ្ដាញចាញ់ទៅផ្ទះសំបែងលំនៅឋានស្រ័យចំការរបស់ខ្លួននេះគឺហ៊ុនសែនក compong តែ phut phor បងប្អូនថាអង្គការ UNESCO ហ្នឹងគេត្រូវការនិវេសស្ថានអីឯងគេរឿងនេះគឺជារឿងយកអង្គការ UNESCO មកបတ်បាំងណា ជារឿងយកអង្គការយូនីស្កូហ្នឹងមកបិទបាំងទេមិនមែនរឿងបិទទេគឺពោលតាមបៃរឹបចន់យកដីធ្លីដែលគេសង្គមសង្គមຕົកថាគេនឹងចែកដល់បនបរិវារពុកអលួយរបស់គេដើម្បីកសាងអ្វីអ្វីដែលគេយល់ថាដីហ្នឹងដីខ្លាំងណារឿងសរសេរទៅអង្គការយូនីស្កូចូលអ៊ីនធឺណិត ដាក់ address អង្គការ UNESCO សរសេរទៅហើយដាក់ attention ណា attention PA World Heritage Listing សរសេរទៅឲ្យអង្គការ UNESCO នឹងឲ្យ thought យកទឹកដីហ្នឹងទៅណាបញ្ជាក់ថានៅហ្នឹងមិនបាច់ thought ក៏បានដែរកុំឲ្យវារអររឿងញើទៅជាសម្បត្តិទៅ បច្ចុនឲ្យខ្មែរនៅក្រៅស្រុកនៅតាមព្រំដែនហ្នឹងយកមកផ្ញើនៅថៃឡង់កុំឲ្យប្រៃសេនីវាហែកសម្បត្តិបានច្បាស់ជាអង្គការ UNESCO ឆ្លើយវិញថាអត់ដឹងទេអង្គការ UNESCO ណាគេមានខួរក្បាលមនុស្សធម៌គេអត់មានច្បាប់អ្វីណាគេអត់មានច្បាប់អ្វីគេអត់មានគោលដៅអ្វី ទៅបណ្ដាញប្រជាជនចាញ់ពីនិវេសស្ថានទីលំនៅដែលនៅហ្នឹងទេសុំបញ្ជាក់ថាវាអត់មានទេវាអត់មានទេហើយបើសិនណាជាមានពាកមកបោកប្រាស់ឬមូលបង្កាច់ណាបើបោកប្រាស់មូលបង្កាច់បាទបើបោកប្រាស់មូលបង្កាច់ថាប្រជាជនហ្នឹងមកតាំងទីលំនៅក្រោយឆ្នាំ ក្រោយគេហៅតា Perfect, ំងទីលំនៅខុសច្បាប់មាននេះថាតាំងទីលំនៅខុសច្បាប់ដូចជារាជការហ៊ុនសែននិយាយថាប្រជាជនអស់ហ្នឹងអត់មានកម្មសិទ្ធិដីធ្លីលើអចលនៈទ្រព្យអស់ហ្នឹងទេយើងសុំជម្រាបយើងយើងក៏គោះតែដឹងទាំងអស់គ្នាទាំងខ្មែរថាវាគ្មានខ្មែរណាមានកម្មសិទ្ធិដីធ្លីទេ ពីប្រោះអាកម្មសិទ្ធដីធ្លីនឹងរេតស្ការហ៊ុនសែនអត់ដែលធានាកម្មសិទ្ធដីធ្លីលើប្រជាជនដែលមានទីលំនៅនៅក្នុងប្រទេសកម្ពុជាទាំងអស់ទេបន្តទៀតខ្ញុំនិយាយឲច្បាស់កុំឲ្យពอมតរណោតមូលហេតុដែលមានបញ្ហាជិះជាន់រឿងដីធ្លីនឹងពុកអលួយរឿងដីធ្លីធ្វើបាបប្រជាជនគឺមកពីរដ្ឋាភិបាលហ៊ុនសែន มันព្រមអនុវត្តនយោបាយកែតម្រង់ដីធ្លីក្នុងរយៈកាល7 30ឆ្នាំកន្លងមកនេះអត់ធ្វើទេបន្ទាប់មកទៀតរាជឆាហ៊ុនសែនមិនព្រមធានានិងគាំពេឲ្យដាក់ច្បាប់លឺកម្មសិទ្ធិឯកជនទេបានជាប្រទេសកម្ពុជានឹងវាមានប្លង់រៀវប្លង់រឹង ហើយអ្នកដែលគេមានអំណាចទៅលើដីនិងមានកម្មសិទ្ធិទៅលើដីសតតែជាអ្នកសោកប៉ាន់ជាន់ខ្ពស់សតតែជាប៉ពួកសតតែជាអ្នកដែលមានឋិតិភាពនិងធ្វើប៉ុន្តែការបង្កើតកម្មសិទ្ធិនិងធនធានដោយច្បាប់គមពីដោយច្បាប់នៅប្រទេសកម្ពុជាហ៊ុនសែនអាចមានយកចិត្តទុកដាក់ធ្វើកិច្ចការនឹងទេមកទល់នឹងម៉ោងនេះម៉ោង10:07នាទីវេលាព្រឹកថ្ងៃប្រហស្ ទេ6ខែតោឡាឆ្នាំ2022នេះនៅប្រទេសកម្ពុជាប្លង់ដៃប្លង់អចលនៈក្របគ្មានឯកសិទ្ធិមូលហេតុដែលវាអត់មានឯកសិទ្ធិណាណាមូលហេតុដែលវាណាវាមិនមិនមានឯកសិទ្ធិពីព្រោះវាអត់មានស្តង់ដា បានកម្មសិទ្ធិទេវាបង្កើត plong រឹងហើយវាហៅ ploong រឹងដល់អត់ចេះខ្មាស់ទេហេតុដូចម្ដេចបានជាវាហៅ ploong រឹងដល់អត់ចេះខ្មាស់ពេលព្រោះវាបង្កើតអង្គើពុកឥលួយហ្នឹងប្រសិនបើណាប្រសិនបើប្រសិនបើរាជការហ៊ុនសែនហ្នឹងវាអត់បង្កើតអង្គើជីះជួនពុកឥលួយហ្នឹងទេ ប្រទេសកម្ពុជាមានប្លង់តែមួយกฏមួយយ៉ាងกฏគឺប្លង់ធានាដោយច្បាប់ដែលសូមបិទតែហេតុក្រដាសប្លង់នឹងចោលក៏អដ្ឋមាននរណាអាចនឹងទៅលក់ដូរឬក៏ទៅរឹបចួនឬក៏ទៅកេងបន្លំកម្មសិទ្ធិរបស់បងប្អូនបានទេមិនត្រឹមតែនិយាយពីអចលនទ្រព្យដីធ្លីទេ សុំបៃតែកង់ម៉ូតូក៏មិនងាយនឹងកេងប្រវញ្ញឬបន្លំបានដែរអារឿងលួចឡានយកទៅលក់អារឿងស្អីអារឿងលក់ដីអារឿងប្រចាំដីអីនេះវាអត់មានទេវាអត់មានទេសុំបញ្ជាក់เพจរបស់ជាសភារាមិនមែនជាសភារាអ្នកនិយាយទេเพจរបស់ហ៊ុនសែនមិនមែនហ៊ុនសែនអ្នកឆ្លើយទេ គេមានមនុស្សគេធ្វើការពេលព្រោះគេរដ្ឋមន្ត្រីគេអ្នកធំគេគ្មានពេលមើលទេគេមានពេលទៅផាក់ស៊ីសបាយរឿងគេណាដូចហ៊ុនសែននិយាយតែគាត់រវល់ណាស់រវល់អីរវល់ចាប់ក្បាលไมค์ไมក្រូហ្វូនធូតរៀនហ្នឹងរវល់ប្រកប្រាច់ហ្នឹងមានរវល់អីណាអាហ្នឹងត្រូវដឹងអញ្ចឹងសំបញ្ជាឲ្យច្បាស់តាំងពីឆ្នាំ1993មក រដ្ឋាភិបាលហ៊ុនសែនរបបហ៊ុនសែននេះគឺមិនដដែលបញ្ចេញនិងអនុវត្តនៅនយោបាយកែតម្រង់ដៃធ្លីទេដៃធ្លីនៅក្នុងប្រទេសកម្ពុជាវាអត់ត្រូវទេវាហើយលេខវាកាត់កងលឿគ្នាវាហើយលេខវាកាត់កងលឿគ្នាហ្នឹងមួយមួយទៀតកម្មសិទ្ធិដៃធ្លីនៅប្រទេសកម្ពុជាគ្មានឯកសន្តាន plang ដែលធានាដោយច្បាប់ទេ ប <Sess> ាន <Sess> ជិ <Sess> ះមានអារិយផងអរឹងផងហើយជាទូទៅប្លង់ដែលធានាដោយច្បាប់បានអតិរហថាលើបងប្អូនទៅទិញផ្ទះមួយខ្នង២ក្រមហ៊ុនសํานាំងផ្ទះសម្ដែងបងប្អូនមានប្លង់មួយដែលគេប្រាប់បងប្អូនថាប្លង់រឹងអូខេ ផ្លាំងរឹងអពមាថាក្រុមហ៊ុនតែលក់ផ្ទះសម្បែងឲ្យបងប្អូននឹងវាទៅបាត់ទៅវាមិនមែនជាបូរីទេមិនមែនជា community community housing ទេវាអត់មាន home owner association ទេបងប្អូនទិញផ្ទះនឹងហើយអាអ្នកលក់ផ្ទះនេះវាទៅបាត់ទៅអាផ្លាំងរឹងរបស់បងប្អូននឹង có về ật thiên này đã. Nuna đã miền อำนาจ, nuna đã miền ปะพวก.ให้บ่គេจ้องบ้านใด้ផ្ទះរបស់បងប្អូនហ្នឹងបងប្អូនទៅបដងមិនឈ្នាក់គេទេ.គេក្រាន់តែនិយាយថាអាប្លង់បងប្អូនដែលចេញពីអាលោកកឬក៏លោកខហ្នឹងគឺជាប្លង់คลိုင်คลายពេលព្រោះដីមួយដុំហ្នឹងមានម្ចាស់រួចទៅហើយ. តតននេះហើយបងប្អូននឹងឡើងតុលាការដែលតុលាការមហាពុកអលួយនឹងណាអត់អាចរកយុទ្ធធរឲ្យបងប្អូនបានទេគឺអាប្លង់រឹងរបស់បងប្អូននឹងវាទៅជាប្លង់ប្របបាយឈូកទៅហើយឯកសារណាក៏ដោយចាញ់យ៉ាងមិនក៏ដោយក៏ បានពកអលួយជិះជាន់អាចថាជាឯកសារខ្លាញ់ខ្លាយដែរហើយចង់មិនចង់ណាវាប្រាប់បងប្អូនថាបើនៅតែបដងទៀតវានឹងចាប់បងប្អូនដាក់ខ្នោះដូចចាប់ក្មួយថៃឡែនអញ្ចឹងនៅស្រុកខ្មែរដូចខ្ញុំនិយាយហើយនិយាយទៀតមិញនេះខ្ញុំនិយាយណាយើងទៅទិញផ្ទះសម័យថ្មីនេះ បាននៅបូរីក៏ដោយចង់បូរីក៏ដោយអីក៏ដោយតែបើអាម្ចាស់បូរីហ្នឹងវារត់បាត់ទៅណាមូលហេតុដែលម្ចាស់បូរីហ្នឹងវាអត់រត់ពីព្រោះផ្ទះដែលនៅក្នុងបូរីហ្នឹងវានៅបងរំលោះអូខេណានៅស្រុកខ្មែណារៀលទ័រច្បាប់มันគ្រប់គ្រាន់ទេ តន្តឹមគ្នាច្បាប់មិនគ្រប់ក្រាន់គឺអត់មានការធានាដោយច្បាប់ទេណាមិនមិនមានការធានាដោយច្បាប់ទេអញ្ចឹងខ្ញុំជម្រាបឲ្យថាបើទិញផ្ទះពីក្រុមហ៊ុនកកកកណាលើកលែងតាបងប្អូននៅរອບ100គ្រួសារហ្នឹងបុរីហ្នឹងឲ្យគេប្រកាសថាបុរីហ្នឹងប្លង់វាខុស បងប្អូនធ្វើការតវ៉ាទៅគ្នាវាច្រើនជនកំហូចជនពុកអលួយវាអត់មកប៉ះពាល់បងប្អូនពងបងប្អូនគ្នាចានតែផ្ទុយទៅវិញបើបងប្អូនពេញផ្ទះអ៊ូទាហោថាដៃ50បដ ாய் បដ ாய் 70ណាឬក៏ដៃ30បដ ாய் 40ហើយគេសង់ផ្ទះមជួរហ្នឹងគេសង់ផ្ទះសង់ផ្ទះទៅ ផ្ទះហ្នឹងសងហើយទៅក្រុមហ៊ុននេះឈ្មោះកកកកក្រុមហ៊ុនហ្នឹងវាទៅបាត់ទៅវាអត់មាន obligation វាអត់មានកាតព្វកិច្ចអីភារកិច្ចអីមកថែទាំអីទេវាធ្វើប្លង់ហើយឡង់ចាប់ទៅដីបងប្អូននេះចាំកាច់ច្រងហើយវាមានគេចង់បានដីហ្នឹងឲ្យគេដឹងថាបើសិនជាគេទៅ មករឹកជួនយកដីបងប្អូនមកលាប់ហ្នឹងមកផ្លង់ហ្នឹងដោយសារគេមិនប៉ះពាល់អ្នកដីគេក្រន់តែកប្រាប់ថាដីហ្នឹងអាក្រុមហ៊ុនដែលវាសង់ហ្នឹងវាសង់នៅលើដីរបស់គេគេមានចរន្តពុកអលួយរបស់គេគេបង្ហាញថាគេគឺជាម្ចាស់ពិតប្រកបនៃដីកច្ច្រងហ្នឹងចំណាយផ្ទះ 20ម៉ែត្រ30ម៉ែត្រពីរហ្នឹងគេថាអានោះគេអត់មានហ្នឹងគេដឹងថាដីហ្នឹងដីរបស់គេបងប្អូនមានប្លង់អាប្លង់រឹងហ្នឹងបងប្អូនទៅប៉ណ្ដឹងជំនះគេទេណាมันมันជំនះគេទេពីរព្រោះកាលណាគេហ៊ានមករំលោភដីទលីបងប្អូនហើយគឺអត់មានណាហើយបងប្អូនទៅពឹងអ្នកជិតខាងហ្នឹងឲ្យមកធ្វើសាក់សៃអ្នកជិតខាងហ្នឹងនិយាយទៅหมดទេ បានបន្លែងធ្វើស័ក្តិសិទ្ធគេតែគេតែខ្សັບគេថាគេថាដីបងឯងហ្នឹងប្លង់ស្រៀងៗទៅប្រហែលមានម្ចាស់ណាបងឯងកុំចេះដឹងពេកហាដីបងឯងហ្នឹងអាចគេមានម្ចាស់ហើយណាបើអ្នកហ្នឹងនៅតែជួយមនុស្សកាច់ជ្រុងហ្នឹងគេចាញ់តួមួយទៀតមកគេថាអាប្លង់ដីនេះមកជួយហ្នឹងក៏វាអត់រឹងដែរវាជាប្លង់ខ្លាញ់ខ្លាយ គេចាប់គេចាប់ម្ចាស់ផ្ទះវាយខ្នោះបាននៅស្រុកខ្មែរណាខ្មោចគេឲ្យកັນមួយសៅបានពេលព្រោះស្រុកខ្មែរសពថ្ងៃនេះវាអំណាចនៅលើពុករលួយអមិនទៅឲ្យតែខ្មោចកັນមួយសៅណាអមិនទៅគេឲ្យខ្មោចកັນមួយសៅឬអមិនទៅតែគេហៅតែខ្មោចរំស្រាតបានចាំថ្ងៃណាខ្ញុំបញ្យលតែពេលអស់ហ្នឹងវាមានខ្លឹមផ្សានៅពីក្រោយខ្នងណា អានអញ្ចឹងអញ្ចឹងណាអត់ម -e ានអ aign ាទោអត់មានភូម <-ged> ិស្រុកណាណាអត់មានភូមិស្រុកណាមកទេនីថា plang របស់បងប្អូនហ្នឹងវាត្រាំត្រូវទេឲ្យតែគេត្រូវគ្នាអាកដាស់ដែលបងប្អូនជឿថាវាជាការពិតហ្នឹងគេថាបងប្អូនខ្លែងបំលំឯកសារហើយគេប្រាប់ តែបើនៅតវ៉ាគេចាប់ដាក់គុកនៅតវ៉ាគេចាប់ដាក់គុកអូខេដូច្នេះអារឿងដីទលីលក់ខោលក់ត្រូវគេចោតបានគ្រប់ពេលបងប្អូនខ្មែរនៅក្រៅស្រុកទៅលេងស្រុកសបាយអោនក្បាល មិនហ៊ាននិយាយរិះគន់គេទេក៏បន្តែបើសិនជាគេមិនចលចិត្តក៏គេចាប់ខ្មែរទៅអាមេរិកដាក់គុកបានយ៉ាងងាយក៏គេចាប់ខ្មែរទៅបារាំងពីប្រទេសណានាដាក់គុកបានយ៉ាងងាយឲ្យតែគេចង់ដាក់គុកពីប្រុសអីពីប្រុសប្រទេសខ្មែរហ្នឹងវាត្រួតត្រាដោយអំណាចផ្ដាច់ការពុកអលួយគេចាប់យើងដាក់គុកបានយ៉ាងងាយ អញ្ចឹងដូចជាក្មួយទីឡែននេះគេគេចាប់ដាក់គុកដើម្បីបដិបដិក្បាលម៉ាស៊ីនតវ៉ាពីព្រោះក្មួយហ្នឹងជាអ្នកដឹកនាំការតវ៉ាអញ្ចឹងណាពួកអាចារ្យលេនរោគអីដែលវាខំប្រឹងផាត់ម្សៅកែរឿងណាវាកែអត់បានទេបងប្អូនទៅមើលចុះគ្មានអ្នកណាជឿពួកអាចារ្យលេនអស់ហ្នឹងទេ អាចឡើងនរៈខំប្រឹងយេអីមកក៏អត់មានដែរពីព្រោះរឿងហ្នឹងគឺរឿងបំបត្តិមត់ណាបងប្អូនរឿងបំបត្តិមត់អញ្ចឹងរឿងដៃធ្លីខ្ញុំសូមជម្រាបថាណាណាយើងមាន plong ស្អីក៏ដោយឲ្យតែគេចង់បានដៃយើង គឺយើងមិនអាចការពារខ្លួនបានទេខ្ញុំនិយាយយកមិញឲ្យថាសូម្បីតែទីប្រឹក្សាហ៊ុនសែនក៏គេយកដៃដែរមិនត្រឹមតែទីប្រឹក្សាហ៊ុនសែនទេសូម្បីតែអ្នកធ្វើការក្នុងក្រសួងខ្លះណាមានតួនាទីនៅក្នុងរាជការមានច្បាប់មានធ្លាប់ក៏ដោយក៏គេយកដៃដែរហើយខ្ញុំនិយាយប្រាប់ឲ្យថាសូម្បីតែផ្កាយប្រហែលក៏ដោយដែលជាទីប្រឹក្សាហ៊ុនសែន ក៏គេយកដីដែរពីរៀមមកយើងអាស្អីអាឆ្នេរអូចតិលឆ្នេរត្រោះឆ្នេរអីនេះដីមួយចំនួនរបស់អ្នកដែលមានដីឲ្យសាក់ផ្កាយលើស្មាគេយកដែរខ្ញុំមិនដឹងថាបោះអ្នកណាទេមានភ្នំមួយភ្នំហ្នឹងកាន់កាប់ដោយ ផ្កាយដែរផ្កាយនឹងមិនមែនតូចតាចទេផ្កាយធំទៀតក៏គេកាត់ភ្នំនឹងបានដែរកាប់កាត់កូនភ្នំនឹងយកដៃបានដែរគឺសរុបតែអត់ច្បាស់ហើយវិញអញ្ចឹងវិញអញ្ចឹងអ្នកធ្វើការនៅជុំវិញហ៊ុនសែនរឿងដៃធ្លីក៏បិះជាប់គប់ដែរអ្នកកាន់เพจ Facebook ហ៊ុនសែននេះ ប no ិសជាប់គុកណាបិសជាប់គុកនៅចិត្តហ៊ុនសែនជីកប៉ោះតាមហ៊ុនសែនជាមួយហ៊ុនសែនហ្នឹងណាក៏បិសជាប់គុកដែរឲ្យតែមិនត្រូវហ៊ុនសែនក៏ដូចជាហ៊ុនណាក៏ដូចជាមិនមែនហ៊ុនក្នុងលក្ខណៈពុកអលួយគេដោះស្រាយទៅតាមដំណើរបស់គេគេពេញចិត្តដែរណាគេដោះស្រាយឲ្យនឹងហ្នឹង ឥ <cin> ឡ <stereotype and true choses> <coughs> <coughs> ូវនេះខ្ញុំនិយាយឲវែវៗឆ្ងាយបន្តិចខ្ញុំជមៀបណាស់ខ្ញុំមានជីដូនមួយម៉ាក់គ្រូសាណាខ្ញុំមានជីដូនមួយម៉ាក់គ្រូសាវាមិនសូវជាតេតតងអីខ្ញុំទេប៉ុន្តែខ្ញុំដឹងរឿងវាដែរ២ដើមឡើយណា២ដើមឡើយ វិញនៅស្រុកខ្មែរទេដល់ក្រោយមកវាមានសាច់ញាតអីម៉ែអ៊ើអីថ្លៃអីមកនៅកាណាដាក៏វាមកវាខំប្រឹងរកស៊ីរហូតដល់បានលុយបានកាក់បើកស៊ុបឺម៉ាកេតចៃដល់ន័យកូនវាចុះទៅស្រុកខ្មែរលួងនំក ோம் នៅស្រុកខ្មែរក៏ប្រមូលទៅរកស៊ីទាំងម៉ែទាំងអ៊ើហ្នឹងដល់ខ្សាគេមានបងប្អូនគេណាចរូនជាមួយខ្ញុំវាមានបដៃវាបដៃវាហ្នឹង អ្នករកស៊ីនៅស្រុកខ្មែរពួកចិនណាកូវីដលក់ស៊ុបម៉ាកឃែតលក់អីលក់ទ្រព្យសម្បត្តិអីក៏នាំគ្នាទៅនៅស្រុកខ្មែរនាំគ្នាទៅនៅស្រុកខ្មែរហ្នឹងទៅណាអរតនៈអត់ប្រយោជន៍ទេកូនអត់ប្រយោជន៍ទេសម្រាប់តូចអញ្ចឹងអត់អំអត់យកចិត្តទុកដាក់នឹងសម្រាប់តូចតូចហ្នឹងទេសម្រាប់តូចតូចនេះខ្យល់ប៉ាងតែបាត់បាទ មីចេះដូនមួយខ្ញុំហ្នឹងក៏ទៅទៅតាមប្តីវាទៅនៅស្រុកខ្មែរគេមានលួយមានកាក់ហ្នឹងគេរកស៊ីជំនាន់ហ្នឹងអត់តាន់ហាងឆេងដីធ្លីมันតាន់มันតាន់អាมันតាន់ឡើងថ្លៃទេអញ្ចឹងគេរកស៊ីចောင်းកាក់ប្រាក់គេរកស៊ីពង្វិលលួយចောင်းកាក់ប្រាក់ក៏អាប្តីហ្នឹងគេមានបាក់ពួកចូលគេចិននៅស្រុកខ្មែរគេរកស៊ីក៏គេខំអញ្ចឹងគេមានបាក់ពួកគេប៉នមិនមែនបាក់ពួកពុកលួយទេគេបាក់ពួករកស៊ី ចង់ការប្រាក់ណាដល់គេរក C ចឹងទៅចៃដនអីវាមានដំណោះបងប្អូនណាអាជាដូនមួយថ្លៃខ្ញុំនឹងវាមានដំណោះជាមួយនឹងបងប្អូនវាទេណាដំណោះហ្នឹងវាឆ្លោះគ្នាប្រវាយប្រតាប់គ្នាចៃដនឯងអាជាដូនមួយថ្លៃខ្ញុំនឹងវាចាក់អាបងប្អូនវាហ្នឹងចាក់ទៅងាប់អានោះទៅដល់ងាប់អានោះទៅគេចាក់អាបងថ្លៃជាដូនមួយខ្ញុំដាក់កុក ខ្ញុំមិនវាមិនដាល់រកអានខ្ញុំទេអាបងថ្លៃជាដូនមួយខ្ញុំហ្នឹងតាំងពីវាកាជាមួយមានជាដូនមួយខ្ញុំហ្នឹងវាពីដើមវាលក់ដាច់នៅវត្តដងណាអញ្ចឹងវាវាមើងងាយគ្រូសាខ្ញុំវាហួងគេណាណាវាចាត់ទុកតាគ្រូសាខ្ញុំវាហួងគេវាមិនមិនតឹងណាំងដូចវាណាហើយវាមើងងាយតាំងពីហាងលក់ដូរខ្ញុំហ្នឹងវាមិនដាល់វាទេបើវាហាងដែកណា ណាផ្ទះហាងដែរវាក៏មនុស្សកំណឹងណាវាមកសុំផ <UEan> ្ទះខ្ញុំច្រកនៅវាវាវាព័ន្ធអង្គដាក់ក្នុងធុងណាវាសັດទៅយោដៃបងរៀបវាខ្លាចពួកខ្ញុំនឹងលួចអង្គវាស៊ីទៀតនៅអាประกาศហ្នឹងប៉ុន្តែទោះបីយ៉ាងណាដល់ខ្ញុំមិនបានស្អប់អីវាទេប៉ុន្តែចង់និយាយពីរឿងរឿងស្រុកខ្មែរឲ្យស្ដាប់ដល់អាហ្នឹងវាបវាយបតប់ជាមួយបងប្អូនវាវាជល់ដៃវាចាក់គេងាប់ បងប្អូនវិញណាមិនដឹងជាបងប្អូនប្រកាសឬមិនប្រកាសទេវាចាក់ងាប់ចាក់ងាប់គេយកអានេះទៅដាក់គុកយកអាជាដូនមួយ toy នេះទៅដាក់គុកណាមានជាដូនមួយខ្ញុំហ្នឹងតាំងកូននឹងអីហ្នឹងមានលុយប្រមាណដល់ប្រមូលយកតែសោកគេឲ្យគេរត់កាដើម្បីយកអាប្ដីហ្នឹងចាញ់ទៅគុកមកវិញចំណែកអាគ្រួសារដែលបងប្អូនដែលមានមនុស្សស្លាប់ហ ó គេក៏ចាញ់ដែរគេមានលុយអញ្ចឹងគេទៅតាក់តងហៅអ្នកធំគេសោកប៉ាន់ទៅអាអ្នកធំនោះវាខ្លាំងបន្តិចចាប់អាមួយដែលចាញ់ពីគុកនោះទៅដាក់គុកវិញចាប់ទៅដាក់គុកវិញអញ្ចឹងទៅអញ្ចឹងទៅឯនេះហ្នឹងលួចអស់ហើយប្រមៃប្រមោលអស់ពីខ្លួននេះមីចដូនមួយខ្ញុំនោះវះខួរក្បាលផងប៉ិនទៅតាមប្តីបោះស្លាញ់ប្តីនេះទៅណាມັນដឹងជិះវាងាប់វារស់ហើយនៅទេវាចាស់ហើយណា កបបងឯងមោលុយកាក់សោកឲ្យអាប្តីនឹងចាញ់មកវិញមកអាប្តីនឹងចាញ់មកវិញមកអាខាងនោះនឹងគេសូបទៅចាប់អាប្តីដាក់គុកវិញដូចលេងបាត់ពូនអញ្ចឹងបងប្អូននៅស្រុកខ្មែរដូចលេងបាត់ពូនអញ្ចឹងណាបងប្អូនណាមានលុយចាញ់ក្រៅគុកអាខាងនោះមានលុយបុកទៅយកនេះដាក់គុកវិញហើយអាអ្នកដែលវារត់ការស៊ីសំណ وق ហ្នឹងវាអត់ខ្វល់ទេឲ្យតែឲ្យលុយវា វាធ្វើឲចាញ់ក្រៅគុកដល់ពេលដល់ពេលចំក្រោយមកអានោះមានលុយឲ្យលុយវាវាដាក់គុកអានេះវាចាញ់ចូលចាញ់ចូលថាដូចលេងបាត់ពូនអញ្ចឹងដូចលេងលខោនេះតាវាំងណូននេះចាញ់ចូលចាញ់ចូលចាញ់ចូលចំក្រោយលឺសូថាអាបកាច់ហ្នឹងបានរួចខ្លួនដោយសារសោកលុយគេដល់គេរញឈ្មោះវាឡើងទៅឲ្យបកូនណាលើកទោះនេះណាក៏វារួចដែររួចដែរ ណ៎ខ្ញុំមិនស្អើមានបងប្អូននៅស្រុកខ្មែរខ្ញុំក៏គ្មានបងប្អូនអីនៅស្រុកខ្មែរច្រើនទេខ្ញុំអត់មានណាហើយក៏មិនតាក់ទងគ្នាដែរប៉ណ្ណិខ្ញុំចង់និយាយអំពីស្រុកខ្មែរអញ្ចឹងអានងគ្រូសាស្ត្រចិនណាគ្រូសាស្ត្រចិននៅស្រុកខ្មែរអត់មានបាក់ពួកលោកធំទេណាបងប្អូនគិតមើលណាវាមិនជាមឺដឺទេវាជាកែហៅថាមែនស្លាទេ បើមានបញ្ហាមិនដឹងអាណាចាក់អាណាអាណាទាំងក្បတ်ដាក់អាណាប្រើងាប់មួយទៅចាញ់ចូលចាញ់ចូលចាញ់ចូលចង់ខោឮសូថាអស់ច្រើនណាស់បានគេយកឈ្មោះឡើងបកកោណាប្រទៀនតោសទៅដល់ប្រទៀនលើកតោសទៅក៏វាបានរួចទៅបានមិនដឹងថាតើរួចយ៉ាងម៉េចអីយ៉ាងម៉េចខ្ញុំក៏មិនដឹងដែរគ្រាន់តែដឹងថានៅស្រុកខ្មែគឺអញ្ចឹងហើយបន្តមកទៀតខ្ញុំនិយាយឲ្យចូលដល់តកូលហ៊ុនបន្តិចទៅ ណាអាលីយ៉ុងផាត់នេះជាមួយនឹងตระกูลហ៊ុនมันប្តឹងគ្នាប្តឹងគ្នារឿងដៃធ្លីណាតែអាលីយ៉ុងផាត់វាមានប្រយោជន៍ចំពោះហ៊ុនសែនជាងណាตระกูลហ៊ុនដូចជាប្អូនហ៊ុនសែនផងពេលវាមិនសូវមានប្រយោជន៍ហាมันស្ដាប់តែប្តឹងប្តឹងមានឆ្នះលីយ៉ុងផាត់ឯណា លីយ៉ុងផាត់គេព្រះពៀញផាយផាត់គេខ្លាំងប្អូនហ៊ុនសែនចាញ់ក្តីគេអញ្ចឹងទៅឬក៏បំបត្តិក្តីឬក៏ផ្អាប់សាក្រមឬក៏ដាក់លឺធ្នើអីទៅទៅសំបីដែលតកលហ៊ុននឹងក៏មិនមែនមិនប៉ះទេប៉ះគ្នាដែរណាអញ្ចឹង